លការ12ប្រការដែលធ្វើឲ្យអ្នកខ្លាចជាសេដ្ឋីមួយបែបទៀត1ចិត្តតស៊ូតស៊ូជាមួយបញ្ហាគ្រប់បែបយ៉ាងដែលកើតឡើងតស៊ូហើយនៅហត់ក៏សម្រាកគេងពេលថ្ងៃខ្លះពេលយប់ខ្លះពេលក្រោកឡើងតស៊ូបន្តទៀតបញ្ហាគ្រប់បែបយ៉ាងនឹងអាចដោះស្រាយបានបើអ្នកមានចិត្តតស៊ូដាច់ខាត2រាងកាយរឹងប៉ឹងបើអ្នកអាចធ្វើសកម្មភាពបាននឹងមានគូក្បាលដែលអាចបញ្ជាឬស្ដាប់រឿងរ៉ាវផ្សេងៗបានល្អនោះតើកឹកណាដែលមានរាងកាយរឹងប៉ឹងឬជាមនុស្សមិនមានជំងឺឈឺកាត់3ត្រូវមានសម្ព័ន្ធភាពល្អមាននរណាម្នាក់រស់នៅម្នាក់ឯងលើលោកនោះទេបើអ្នកជាអ្នកជំនួញផងនោះគឺត្រូវជួបជាមួយនឹងមនុស្សជាច្រើនទៀតដូច្នេះត្រូវសាងសម្ព័ន្ធភាពល្អជាមួយអ្នកដទៃ4មិនខ្លាចការងារទាំងឡាយឬរឿងដែលតាក់ទងទៅនឹងចំនួនប្រាក់ច្រើនបើគិតក្នុងផ្លូវអវិជ្ជមាននោះអ្នកត្រូវតែខ្លាចនៅពេលដែលអ្នកខ្លាចនោះហើយអ្នកនឹងមិនហ៊ានធ្វើអ្វីៗទាំងអស់អញ្ចឹងអ្នកត្រូវតែកុំខ្លាច5ជឿជាក់ថានឹងជោគជ័យនរណាថាមិនជោគជ័យពេលដែលអ្នកគិតថានឹងធ្វើការឬចាប់ផ្ដើមធ្វើការសូមឲ្យអ្នកជឿជាក់លើខ្លួនឯងថាត្រូវតែជោគជ័យអ្នកនឹងទទួលបានជោគជ័យជាប្រកប6អ្នកត្រូវតែមានជំនឿលើភាពក្លាហានមានន័យថានៅពេលដែលអ្នកចោះធ្វើការឬជួបទៅនឹងបញ្ហាក៏បីជឿជាក់នៅក្នុងចិត្តនិងមានជំនឿដាច់ខាតអ្នកគួរតែហ៊ានលះបង់ទាំងជីវិតនិងទឹកចិត្តទៅលើរឿងនោះដោយមានជំនឿដ៏មុតមាំ7រកមិត្តជួយគិតពេលដែលអ្នកគិតអ្វីនោះគួរតែរកទីប្រឹក្សាឬមិត្តជួយគិតដើម្បីត្រង់យកនិងត្រួតពិនិត្យលើគំនិតរបស់អ្នកបើមានការខ្វះខាតអ្វីនោះអ្នករួមការងារជាមួយនឹងអ្នកអាចជួយបានតាំងពីដំបូងតែបើអ្នករកមិនបាននោះទេអ្នកត្រូវតែមានចិត្តតស៊ូតែខ្លួនឯងហើយអ្នកត្រូវធ្វើការងារធ្ងន់គ្មានសេដ្ឋីណានៅក្នុងលោកនេះដេកស៊ីដោយមិនគិតមិនធ្វើការទេគេភាគច្រើនគឺគ្មានថ្ងៃឈប់សម្រាកឡើយធ្វើការរាល់ថ្ងៃមិនដូចពួកកម្មករដែលមានថ្ងៃឈប់សម្រាកទេពួកគេជាសេដ្ឋីធ្វើការមិនឈប់ធ្វើការធ្ងន់រហូតអស់មួយជីវិតរបស់គេ9ត្រូវមានចិត្តទូលាយព្រមស្ដាប់យោបល់របស់អ្នកដទៃហើយយកមកពិចារណាផ្សំជាមួយនឹងគំនិតរបស់អ្នក10ត្រូវមានរបៀបវិនិច្ឆ័យអ្នកធ្វើការងារគួរតែមានការរៀបចំរឿងទាំងឡាយនៅក្នុងក្រុមមានច្បាប់ទម្លាប់សម្រាប់ខ្លួនឯងថាតើអ្នកនឹងធ្វើអ្វីនៅពេលណាក៏បីរៀបចំទុកជាមុនហើយធ្វើតាមនោះទៅ11ការសិក្សាពីចិត្តគំនិតរបស់អ្នកដទៃអ្នកត្រូវសិក្សារឿងដែលតាក់ទងទៅនឹងមនុស្សតាក់ទងទៅនឹងអារម្មណ៍និងនិស្ស័យជាមូលដ្ឋានរបស់អ្នកទាំងនោះដើម្បីឲ្យអ្នកអាចគ្រប់គ្រងពួកគេបានអ្នកត្រូវត្រៀមគ្រឹះខាងហិរញ្ញវត្ថុទុកឲ្យបានល្អគ្រប់វិធីទាំងអស់ដូចជារឿងប្រាក់របស់អ្នកតាល់ប្រាក់ដែលខ្ចីពីអ្នកដទៃឬឲ្យអ្នកដទៃមករួមការងារជាមួយហើយជួយរឿងប្រាក់កាក់ព្រោះអបស័កជាច្រើនអាចដោះស្រាយបានដោយប្រាក់ប្រាក់គឺជាវត្ថុសំខាន់បំផុតនៅក្នុងការធ្វើអាជីវកម្មឲ្យមានការរីកចម្រើនទៅមុខត្រៀមទុកជាមុនឲ្យបានច្រើនហើយច្រើនថ្ងៃ